ស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel របស់នាងខ្ញុំคลิปនេះយើងនឹងមកស្ដាប់រឿងរ៉ាវដែលកើតឡើងនៅក្នុង Manga One Piece Chapter 1190ដោយសាច់រឿងនៅក្នុង Chapter នេះមានចំណងជើងថាអ្នកដែលស្លាប់ហើយគ្រប់គ្នានឹងសប្បាយចិត្តចាចាប់ផ្ដើមសាច់រឿងមកតពី Chapter មុនយើងនឹងបានឃើញអ៊ំកាបានបង្ហាញខ្លួនមកអញនិយាយបានថាគាត់មកជួយសង្គ្រោះជីវិត Luffy បានទាន់ពេលវេលាចាដោយល្បឿនរបស់គាត់ហ្នឹងគឺលឿនខ្លាំងណាស់ដូចជាហោះកាត់នរកហើយបង្ហាញភាពអង់អាចក្លាហានដោយមិនខ្លាចអ្នកណាទាំងអស់ គឺមុនពេលដែលអ៊ីមុលើកបថៅប្រុងកាប់លូហ្វីអ៊ំកាបានគាត់ក៏បានចូលមកទប់ការវាយប្រហារនោះបានទាន់ពេលប៉ុន្តែស្របពេលជាមួយគ្នានោះយើងក៏បានឃើញថាដើមឈើដ៏ធំដែលលូហ្វីត្រូវបានដាវចាក់ជាប់ហ្នឹងវាបានដាច់ជាកំណាត់កំណាត់ទៅហើយចាចឹងមានន័យថាការបានគាត់បានកាប់ដើមឈើដ៏ធំនោះរួចហើយបន្ទាប់មកទៅគាត់ទៅទប់ការវាយប្រហាររបស់អ៊ីមុចាចំណែកឯអាអ៊ីមុវាក៏បើកភ្នែកសម្លឹងមើលទៅការបានថ្លែហ្មងណា ឯកាបានយើងអាចឃើញថាគាត់មានស្លាកស្នាមរបួសនៅលើខ្លួនចាសភាពរាងកាយរបស់គាត់នៅតែមើលទៅទ្រុឌទ្រោមហើយរបួសច្រើនដោយសារតែមុនហ្នឹងគឺគាត់មានរបួសស្រាប់ហើយចាហើយបើយើងក៏លេចមើលទៅខាង Luffy ដូចជាកំពុងឈឺចាប់ខ្លាំងណាស់ចាបន្ទាប់ពីប៉ះទង្គិចការវាយប្រហារគ្នារួចការបានគាត់ក៏ដកថយដោយរក្សាគម្លាតពីអាអ៊ីមុចំណែក Luffy ដែលនៅជាប់នឹងកំណាត់ឈើមួយផ្នែកកំណាត់ឈើនោះក៏ត្រូវបានខ្ទេចចេញទៅ ហើយនៅពេលដែលកំណាត់ឈើធ្លាក់ទៅបុកនឹងដីវាក៏បានរុញដាវដែលកំពុងចាក់ជាប់ខ្លួនលូហ្វីហ្នឹងឲ្យរបូតចេញចាអញ្ចឹងមានន័យថាពេលនេះលូហ្វីបានរួចផុតពីការត្រូវគេចាក់បង្ខាំងជាប់អីបន្ទាប់មកការបានក៏ចាប់ផ្ដើមបង្វិលពូថៅរបស់គាត់ឯខាអ៊ីម៉ុក៏គប់ពូថៅវាយប្រហារសម្ដៅទៅរកការបានប៉ុន្តែការបានគាត់បានផ្លាស់ទីយ៉ាងលឿនចាមើលទៅការបានដូចជាបាត់ខ្លួនភ្លាមៗនៅចំពោះមុខអាអ៊ីម៉ុអញ្ចឹងប៉ុន្តែក្រោយមកទៀតយើងក៏បានឃើញថាគាត់បានទៅបង្ហាញខ្លួននៅខាងលើនោះទៅវិញ ចាហើយបន្ទាប់មកការបាននិងអ៊ីមុក៏ចាប់ផ្ដើមនិយាយគ្នាការបានបាននិយាយទៅកាន់អ៊ីមុថារូបរាងរបស់ឯងពិតជាគួរឲ្យខ្លាចមែនមើលទៅដូចជាមិនមែនភាវៈមានជីវិតដែលស្ថិតនៅក្នុងពិភពលោកនេះសោះខាងឯអ៊ីមុក៏សម្លឹងមើលទៅការបានហើយសួរថាអញ្ចឹងឯងជានរណាទៅការបានគាត់ក៏ឆ្លើយថាខ្ញុំគឺជាមនុស្សម្នាក់ដែលស្គាល់ពិភពលោកនេះច្បាស់នឹងឯងចាបន្ទាប់មកការបានគាត់ក៏ចុះមកដល់ដីហើយដើរសម្ដៅទៅរកលូហ្វី ចាស្ថានភាពរបស់លូហ្វីពិតជាធ្ងន់ធ្ងរមែនតើទោះបីដាវបានរបូតចេញពីរាងកាយរបស់គេហើយក៏ដោយប៉ុន្តែលូហ្វីនៅតែដេកស្ងៀមអត់កម្រើកខណៈដែលលូហ្វីកំពុងធ្ងោដោយភាពឈឺចាប់កាបានក៏ដើរចូលទៅចិត្តហើយចាប់លើកលូហ្វីឡើងរួចគាត់ក៏និយាយថាហេក្រោកឡើងបានហើយមួកចំបើងលូហ្វីចាតែខាងលូហ្វីនៅតែស្រែកធ្ងោដោយភាពឈឺចាប់និងដូចរងទុក្ខវេទនាខ្លាំងមែនតើហើយកាបានគាត់ក៏បន្តនិយាយថាហេពិតជាខកចិត្តនឹងឯងណាអាក្មេងប្រុសការដែលឯងត្រូវឲ្យមនុស្សចាស់ដែលមានរបួសដូចខ្ញុំមកជួយបែបនេះឯងមិនមានអារម្មណ៍ខ្មាស់ខ្លួនឯងបន្តិចសោះទេអីរាងកាយពណ៌សរបស់ឯងមែនទេតំណែងអធិរាជរបស់ឯងមែនទេកុំអួតខ្លួនពេកកុំមានអារម្មណ៍ថាខ្លួនឯងអស្ចារ្យពេកចាឯខាងលូហ្វីវិញក៏ព្យាយាមនិយាយទៅកាន់ការបានថាអូយអ៊ំការបានជួយនាំខ្ញុំទៅផងជួយនាំខ្ញុំទៅផងហើយការបានគាត់ក៏បន្តនិយាយទៅកាន់លូហ្វីថាណែក្មេងប្រុសឯងមានកម្រងមកស្លាប់នៅទីនេះមែនទេខាងលូហ្វីក៏ឆ្លើយថា អត់ទេខ្ញុំមិនស្លាប់នៅទីនេះទេប៉ុន្តែពេលនេះសូមជួយនាំខ្ញុំទៅសិនទៅចាហើយការបានក៏និយាយទៀតថាអឺទោះបីឯងចង់ស្លាប់នៅទីនេះក៏ដោយប៉ុន្តែសភាពរបស់ឯងពេលនេះក៏ស្ទើរតែស្លាប់ទៅហើយមិនចឹងឯងមើលទៅគួរអាណិតខ្លាំងណាស់ចារួចហើយគាត់ក៏សួរបន្តថាហើយឯងដឹងទេថាបើឯងស្លាប់តើនឹងមានរឿងអ្វីកើតឡើងលូហ្វីក៏ឆ្លើយថាខ្ញុំនឹងមិនអាចការពារប្រទេសរបស់មិត្តភក្តិខ្ញុំបានទេ ការបានក៏ឆ្លើយថាត្រូវហើយហើយចុះសមាជិកក្រុមដែលឯងបាននាំមកដល់ទីនេះវិញតើពួកគេនឹងទៅជាយ៉ាងណាឯងដឹងទេលូហ្វីក៏ឆ្លើយថាជីវិតរបស់សមាជិកក្រុមខ្ញុំក៏នឹងស្ថិតក្នុងគ្រោះថ្នាក់ដែរការបានបន្តថាត្រូវហើយពិតជាត្រឹមត្រូវស្ដាប់ឲ្យច្បាស់ណាក្មេងប្រុសនៅលើសមុទ្រនេះកាន់តែឯងឈរនៅទីតាំងខ្ពស់ប៉ុណ្ណាឯងក៏នឹងមានសត្រូវកាន់តែច្រើនប៉ុណ្ណឹងដែរសម្រាប់តំណែងស្ដេចចៅសមុទ្រវាគឺជាតំណែងដែលនឹងធ្វើឲ្យអ្នកដទៃសប្បាយចិត្តបើសិនបើអ្នកកាន់តំណែងនោះស្លាប់ ពីព្រោះមនុស្សគ្រប់គ្នាសុទ្ធតែចង់ដណ្ដើមបល្ល័ង្កនោះមកធ្វើជារបស់ខ្លួនឯងហើយបើឯងគិតថាឯងអាចក្លាយជាស្ដេចចៅសមុទ្រដោយសុខសាន្តងាយងាយហើយសប្បាយសប្បាយបើឯងគិតបានត្រឹមហ្នឹងទៅត្រឡប់ទៅផ្ទះវិញទៅអាក្មេងប្រុសហើយបើឯងគិតបានត្រឹមហ្នឹងឯងក៏មិនស័ក្តិសមនឹងក្លាយជាស្ដេចចៅសមុទ្រដែរបន្ទាប់មកការបានគាត់ក៏ចាប់លូហ្វីបោះចេញទៅចាការធ្វើបែបនេះរបស់ការបានប្រៀបដូចជាការបង្រៀនលូហ្វីផងហើយក៏ស្ដីបន្ទោសឲ្យលូហ្វីផងដែរហើយស្ថានភាពរបស់លូហ្វីពេលនេះគឺរបួសធ្ងន់ស្រាប់ទៅហើយ ប៉ុន្តែការបានបែរជាបោះលូហ្វីទៅទៀតអត់ប្រយ័ត្នឬក៏ថ្នមដៃអីទេចាហើយមូលហេតុដែលការបានបោះកវែងលូហ្វីទៅឆ្ងាយបែបហ្នឹងក៏ព្រោះតែគាត់រៀបនឹងបើកឆាកប្រយុទ្ធយ៉ាងសាហាវជាមួយអាអ៊ីមុម្ដងទៀតហើយ ដូច្នេះតើគាត់ត្រូវកវែងលូហ្វីឲ្យទៅឆ្ងាយពីកន្លែងប្រយុទ្ធដើម្បីឲ្យផុតពីតំបន់ប្រយុទ្ធហើយកុំឲ្យត្រូវរងផលប៉ះពាល់ពីការប្រយុទ្ធរបស់គាត់ចាហើយលូហ្វីបន្ទាប់ពីត្រូវថាបានកវែងខ្ទៀតទៅគេក៏រអ៊ូថាអូយអាតាចាស់ឈួតនេះវិញពេលនេះចង់និយាយអីក៏និយាយចុះចាំមើលទៅខ្ញុំនឹងបង្ហាញឲ្យឃើញចាចំណែកខាងការបានបន្ទាប់ពីកវែងលូហ្វីឲ្យផុតពីមុខហើយគាត់ក៏ស្ទុះចូលទៅប្រយុទ្ធជាមួយអាអ៊ីមុកម្ដងទៀតដោយក្បាច់ពូថៅពីរចាហើយយើងឃើញថាក្បាច់ពូថៅគូរបស់ការបានហ្នឹងគឺលយមែនតើគាត់កាប់យកកាប់យកកាប់ជាបន្តបន្ទាប់មកអត់សំចៃដៃទេរហូតដល់ខាងអាអ៊ីមុហ្នឹងវាបានត្រឹមតែការពារខ្លួនប៉ុណ្ណោះនៅខណៈពេលដែលការបានវាយប្រហារមកចាហើយយើងឃើញថា effect របស់ការបានមើលទៅលយខ្លាំងមែនតើព្រោះយើងអាចមើលឃើញដូចជាមានសមោលសត្វកដោបលេចនៅពីក្រោយរបស់ការបានចាហើយបើមើលតាមខ្សែការប្រយុទ្ធរបស់ការបានប្រហែលជាផ្អែកលើល្បឿនហើយនឹងភាពរហ័សរហួនដូចជាសត្វកដោបអញ្ចឹងឯអ៊ីមុទោះបីជាវាជាខាងការពារក៏ដែរប៉ុន្តែមើលទៅវាគឺការពារបែបងាយងាយស្រួលស្រួលទេព្រោះមើលទៅវាដូចជាមិនសូវខ្វាយខ្វល់ឬក៏មានការពិបាកអីចំពោះការវាយប្រហាររបស់ការបានហ្នឹងទេបន្ទាប់មកអ៊ីមុវាក៏និយាយទៅកាន់ការបានថាហេឯងកំពុងលេងសើចជាមួយយើងមែនទេឯការបានក៏សួរទៅវិញថាឯងចង់សម្លាប់ក្មេងម្នាក់នោះមែនទេអ៊ីមុវាក៏ឆ្លើយថាអឺត្រឹមត្រូវហើយហើយការបានក៏បន្តសួរទៀតថាក្មេងនោះស្តៀងនឹងចយបយដល់ថ្នាក់ហ្នឹងមែនទេចាគ្រាន់តែឮឈ្មោះចយបយភ្លាមអាអ៊ីមុវាដូចជាភ្ញាក់ផ្អើលបន្តិចដែរបន្ទាប់មកអ៊ីមុវាក៏សួរទៅកាន់ការបានថាអញ្ចឹងឯងជាអ្នកណាហើយឯងដឹងរឿងនេះបានដោយរបៀបណាចាបន្តមកអ៊ីមុវាក៏ហៅដាវមួយដើមថ្មីចេញមកទៀតដាវនោះត្រូវបានហៅចេញមកពីរង្វង់ភ្លើងពណ៌ខ្មៅដែលស្ថិតនៅខាងក្រោយវានឹងឯងចាមិនថាប៉ុណ្ណោះអ៊ីមុវាថែមទាំងបង្កើនធម៌ពលឲ្យដាវមួយនឹងទៀតដោយប្រើអណ្ដាតភ្លើងអូមែនមកបញ្ចូលជាមួយដាវចាហើយអាអូមែនភ្លើងខ្មៅហ្នឹងវាមានរូបរាងស្តៀងទៅនឹងពស់វាវិលចុះវិលឡើងគាត់ជំវិញដាវជាបន្តបន្ទាប់ចាហើយដាវហ្នឹងមានឈ្មោះថា Honebami Toshiro មានន័យថាដាវកំទេចឆ្អឹងបន្ទាប់មកអ៊ីមុវាក៏ប្រើដាវថ្មីមួយហ្នឹងវាយប្រហារទៅលើការបានហើយអ៊ំការបានក៏ត្រូវការវាយប្រហារនោះប៉ុន្តែទោះជាយ៉ាងណាគាត់ដូចជាមិនទាន់រងគ្រោះធ្ងន់ធ្ងរអីទេតមកទៀតអ៊ីមុវាក៏សួរទៅកាន់ការបានថាសរុបមកតើឯងដឹងអ្វីខ្លះឲ្យពិតប្រាកដទៅការបានក៏ឆ្លើយថាចង់និយាយពីពាក្យសម្ដីរបស់ចយបយមែនទេកុំយល់ច្រឡំខ្ញុំឲ្យសោះពួកយើងមិនដែលគិតថានឹងដើរតាមបរោះអកំបាំងម្នាក់ពីអតីតកាលនោះឡើយរឿងតែម្យ៉ាងគាត់ដែលពួកយើងប្រាថ្នាគឺការបានឃើញក្តីសុបិនរបស់មេក្រុមយើងខ្លាយជាការពិតរហូតដល់វិនាទីចុងក្រោយមានតែប៉ុណ្្នឹងឯងចាបើលើចឹងអ៊ីមុវាក៏ភ្ញាក់ផ្អើលម្ដងទៀតហើយក៏សួរបញ្ជាក់ថាហ៎អីគេឯងនិយាយពីមេក្រុមមែនទេហើយអ្នកណាជាមេក្រុមរបស់ឯងមេក្រុមរបស់ឯងជាអ្នកណាចាបន្ទាប់មករូបភាពក៏កាត់ទៅខាងលូហ្វីមួយផ្លែតលូហ្វីនៅតែដេកលើដីដកដង្ហើមផ្ដិតផ្ដិតហើយធ្ងោដោយការឈឺចាំចារបួសលូហ្វីធ្ងន់ខ្លាំងមែនតើដេកយូរហើយអត់ទាន់ងើបកម្រើកតាណារួចទេហើយលូហ្វីវាក៏រអ៊ូពីការបានថាអូយអតាចាស់នោះធ្វើឲ្យខ្ញុំអាម៉ាស់មុខខ្លាំងណាស់ញ៉ាំឡើងទៅសូមឲ្យខ្ញុំជាឆាប់ឆាប់ទៅបញ្ញាប់ស្ដារធម៌ពលឡើងវិញទៅសូមឲ្យវាកើតឡើងសូមបីតែម្ដងក៏ដោយបញ្ញាប់ជាឲ្យលឿនទៅចាលូហ្វីពេលនេះទោះបីជារាងកាយគេទ្រុឌទ្រោមហើយប៉ុន្តែចិត្តក៏នៅតែព្យាយាមខំប្រឹងឲ្យខ្លួននឹងក្រោកឡើងដែរប៉ុន្តែនៅតែមិនទាន់អាចក្រោកឡើងរួចព្រោះថាការវាយប្រហាររបស់អាអ៊ីមុនឹងគឺខ្លាំងមែនតើបន្ទាប់មករូបភាពក៏ត្រឡប់ទៅកាន់អ៊ីមុនឹងការបានម្ដងទៀតចាខាងអាអ៊ីមុវានៅតែព្យាយាមសួរទៅកាន់ការបានថាដូច្នេះមេក្រុមរបស់ឯងពិតប្រាកដជាអ្នកណាអមការបានគាត់ក៏ឆ្លើយថាគឺស្ដេចចោលសមុទ្រ Goldie Roger នឹងឯងចាពេលដែលឮឈ្មោះ Roger អាអ៊ីមុវាក៏ភ្ញាក់ព្រឺតម្ដងទៀតហើយក៏មានឈុតរំលឹកអតីតកាលមួយផ្លែតជាពេលដែលអ៊ីមុវាធ្លាប់និយាយជាមួយពួកតាចាស់ទាំង5នៅពេលនោះ Roger បានក្លាយជាស្ដេចចោលសមុទ្ររួចហើយអ៊ីមុវាក៏បានទទួលដំណឹងអំពីរឿងនេះហើយអ៊ីមុវាក៏បាននិយាយទៅកាន់ពួកតាចាស់ទាំង5ថាពួកឯងស្អប់ខ្ពើមណាស់ហេតុអ្វីបានជាពួកមនុស្សតកូលឌីអាចត្រូវបានគេហៅថាស្ដេចចោលសមុទ្របានបែបនេះហាមដាច់ខាតមិនឲ្យផ្សព្វផ្សាយឈ្មោះនេះទៅខាងក្រៅឡើយចាដូច្នេះហើយនៅលើស្លឹកប្រកាសចាប់ខ្លួនឈ្មោះរបស់ Roger ក៏ត្រូវបានសរសេរត្រឹមតែជា Gold Roger ប៉ុណ្ណោះមិនមែនជា Gold D Roger នោះទេព្រោះវាគឺជាបញ្ជាផ្ទាល់ពីអាប៉ែអ៊ីមុនឹងឯងចាគឺដោយសារតែអ៊ីមុវាមិនចង់ឲ្យមនុស្សទូទាំងពិភពលោកលើកដំកើងមនុស្សតកូល D ថាជាស្ដេចចោលសមុទ្រទេហើយត្រឡប់មកកាន់បច្ចុប្បន្នវិញក្រោយពីអ៊ីមុវានឹកឃើញអតីតកាលហើយវាក៏និយាយថាអូអញ្ចឹងគឺឯងនេះឯងការបានឯងគឺជាជនល្មើសដែលបានជំរុញឲ្យពិភពលោកនេះឈានចូលទៅក្នុងយុគសម័យចោលសមុទ្រហើយហេតុអ្វីបានជាកាក់សំណល់ដូចជាឯងត្រូវមកការពារមួកចម្បាំងលូហ្វី ការបានគាត់ក៏ឆ្លើយថាក៏ព្រោះតែហែងចង់កម្ចាត់លូហ្វីនឹងឯងតើនោះមិនមែនជាផុសតាងច្បាស់បំផុតទេថាឯងចាត់ទុកលូហ្វីជាការគំរាមកំហែងខ្លាំងប៉ុណ្ណាចាបន្ទាប់មកក៏មានការរំលឹកអតីតកាលខ្លីៗមួយទៀតនៅក្នុងគំនិតរបស់ការបានរ៉ូចាធ្លាប់និយាយទៅកាន់ការបានថាដែលថ្ងៃណាមួយនឹងមានមនុស្សម្នាក់កើតមកហើយអាចដើរលើសពួកយើងបានពួកយើងបានមកដល់ទីនេះលឿនពេកហើយហើយនៅពេលនេះការបានក៏បានដឹងហើយថាមនុស្សដែលរ៉ូចារងចាំនោះគឺជាលូហ្វីចាត្រឡប់មកបច្ចុប្បន្នវិញការបានក៏និយាយថាក្មេងម្នាក់នោះហើយគឺជាបរិះដែលពួកយើងទាំងអស់គ្នាបានរងចាំជាយូរមកហើយចានៅពេលដែលការបាននិយាយប្រយោគនេះចេញមកយើងក៏ឃើញមានរូបភាពរបស់ Roger, Rayleigh, Crocker, Oden, ឆាំងហើយនិងអ៊ំពុកមាត់សលេចឡើងមកព្រមជាមួយគ្នាតែអញ្ចឹងមានន័យថា Legend ទាំងអស់នេះសុទ្ធតែបានផ្ញើក្តីរំពឹងរបស់ពួកគេទៅលើ Luffy ហើយសុទ្ធតែរងចាំការមកដល់របស់ Luffy ដូចគ្នាចារូបភាពកាត់មកខាង Luffy ម្ដងទៀត Luffy នៅតែដេកដកដង្ហើមផ្ដិតផ្ដិតដដែលឈាមប្រឡាក់ពេញខ្លួនពេញមាត់ដដែលគ្នាកម្រើកទៅណាអត់រួចហ្នឹងកាត់មកគ្នារហូតកាត់ទៅខាងអាអ៊ីមុវិញវាក៏បាននិយាយថាវាក៏ដូចតែឯងនិយាយអញ្ចឹងពួកយើងទាំងអស់គ្នាសុទ្ធតែល្ងងខ្លៅហើយប្រហែលជាពួកយើងបានយល់ច្រឡំថាភាពចៃដន្យរាប់មិនអស់ទាំងនោះគឺជាវាសនាបើអញ្ចឹងចូលធ្វើឲ្យអ្វីអ្វីទាំងអស់បញ្ចប់នៅទីនេះតែម្ដងទៅចាបន្ទាប់មកអ៊ីម៉ូវាក៏ប្រើធម្មពលអូមែនភ្លើងខ្មៅរបស់វាហ្នឹងបាញ់សម្ដៅទៅរកលូហ្វីព្រោះថាលូហ្វីពេលនេះគឺកម្រើកអត់រួចទេខាងការបានពេលឃើញមានគ្រាប់ភ្លើងខ្មៅហោះទៅរកលូហ្វីគាត់ក៏ស្រែកថាឯងឈួតហើយចាំសិនកុំធ្វើបែបនេះបន្ទាប់មកការបានក៏លោតឡើងទៅពីលើក្បាលរបស់អាអ៊ីម៉ូចាគឺគាត់លោតឡើងខ្ពស់មែនតើនៅពេលដែលកំពុងលោតឡើងនោះគាត់ក៏រអ៊ូអំពីសភាពរាងកាយរបស់ខ្លួនឯងថាអូយអូយអើយឈួតមែនស្លាក់ទូទាំងខ្លួនខ្ញុំលាន់អស់ហើយរាងកាយមួយនេះវាបានคล้ายទៅជាសំណល់ដែកចាស់ចាស់ទៅហើយចាបន្ទាប់មកការបានក៏ត្រៀមវាយប្រហារទៅលើអ៊ីម៉ូចំណែកលូហ្វីវិញពេលនេះយើងបានឃើញថាអឺគេអាចបែរខ្លួនបានហើយលូហ្វីកំពុងព្យាយាមក្រោកឡើងហើយពេលនេះស្ថិតក្នុងស្ថានភាពលុតជង្គង់លូហ្វីក៏នៅតែរអ៊ូពីការបានក៏ដោយអូយអាតាចាស់នោះទោះបីជាគាត់ជាសមាជិកក្រុមដូចរ៉េលីក៏ដោយខ្ញុំមិនអាចអភ័យទោសឲ្យគាត់បានជាដាច់ខាតចាគឺលូហ្វីគេខឹងដែលការបានបដៅស្ដីបន្ទោសគេមុនហ្នឹងអាខាអាអ៊ីមុវាក៏បានបង្កើតភ្លើងខ្មៅម្ដងទៀតហើយលើកដៃធ្វើជាសញ្ញាសម្ដៅទៅកាន់លូហ្វីអ៊ីមុកំពុងត្រៀមប្រើដាវ Stigma ដើម្បីបញ្ចប់ជីវិតលូហ្វីចាដូច្នេះបើសិនជាលូហ្វីរងការវាយប្រហារមួយនេះត្រូវទៀតលូហ្វីប្រហែលជាទៅហើយតែតួឯងងាយទេចាប៉ុន្តែមុនពេលដែលអាអ៊ីមុវាបញ្ចេញក្បាច់ដាវវាយប្រហារមកការបានគាត់ក៏បញ្ចេញការវាយប្រហាររបស់គាត់មកដែរហើយវាគឺជាក្បាច់វាយប្រហារមួយដែលសាហាវខ្លាំងដោយក្បាច់ស្នៀតវាយប្រហាររបស់គាត់នឹងមានឈ្មោះថាច្រកទ្វារស័ក្តិសិទ្ធិវាគឺជាការដែលការបានបញ្ចេញធម្មពលហាគិស្ដាច់កម្រិតខ្ពស់តាមរយៈពុទ្ធថៃទាំងពីររបស់គាត់ចាយើងឃើញថានៅទីណាដែលមានផ្លេកបន្ទោខ្មៅខ្សែភាយទៅដល់វាក៏បានកាត់បំបែកអ្វីៗទាំងអស់ដែលស្ថិតនៅខាងមុខចាសំបីតែដើមឈើអាដាមដ៏ធំសម្បើមហ្នឹងក៏ត្រូវបានកាត់ផ្ដាច់ដោយងាយដែរចំណែកឯអ៊ីមុវិញជំនួសឲ្យការវាយប្រហារទៅលើលូហ្វីវាបែរជាត្រូវបដូរមកប្រើធម្មពលអូមែនរបស់វាហ្នឹងដើម្បីការពារខ្លួនពីការវាយប្រហាររបស់ការបានជំនួសវិញចាឃើញថាឈុតឆាកវាយប្រហាររបស់ការបានហ្នឹងគឺសាហាវខ្លាំងមែនតើហាគិស្ដាច់របស់គាត់ហ្នឹងគឺខ្លាំងពេកហើយចាហើយទោះបីជាអាអ៊ីមុវាការពារខ្លួនក៏ដោយតែវាក៏ទទួលរងផលប៉ះពាល់ពីការវាយប្រហារនោះមួយចំនួនដែរចាឃើញវាឈាមមាត់តិចតិចដែរបន្ទាប់មកអ៊ីមុវាក៏ងើបមុខសម្លឹងទៅការបានហើយនិយាយថាអូទោះបីជារាងកាយរបស់ឯងចាស់ជរាទៅហើយក៏ដោយប៉ុន្តែឯងនៅតែស័ក្តិសមជាសមាជិកក្រុមរបស់ស្ដេចចៅសមុទ្រដដែលហើយឯងពិតជាជឿលើពាក្យសម្ដីនោះមែនទេចាហើយការបានក៏ឆ្លើយតបទៅកាន់អ៊ីមុវិញថាអញ្ចឹងតើឯងខ្លួនឯងមិនមែនជឿដូចគ្នាទេឬចាត្រង់ហ្នឹងប្រហែលជាកំពុងនិយាយសម្ដៅទៅលើលូហ្វីដែលជាមនុស្សម្នាក់ដែលពួក Legend ជំនាន់មុនហ្នឹងគាត់រងចាំឲ្យមកដល់អញ្ចឹងណាចាបន្ទាប់មកការបានគាត់ក៏បើកការវាយប្រហារម្ដងទៀតដោយប្រើស្និតមួយមានឈ្មោះថាមេដឹកនាំកុលសម្ព័ន្ធ8000ចាវាគឺជាការវាយប្រហារដោយប្រើពូថៅទាំងពីរចាការបានគាត់កាប់សាហាវហ្មងណាកាប់យកកាប់យកចាហើយការបានគាត់ដឹងថាការវាយប្រហាររបស់គាត់នឹងប៉ះពាល់ទៅដល់ដើមឈើអាដាមដូច្នេះហើយគាត់ក៏និយាយថាអឺសំទោសផងណាដើមឈើអាដាមខ្ញុំមិនមានបំណងចង់លេបតបាក់អីទេតែខាងអ៊ីមុវាក៏បន្តការពារខ្លួនពីការវាយប្រហាររបស់ការបានហើយឈាមរបស់អ៊ីមុហ្នឹងវាក៏ហូរកាន់តែខ្លាំងជាងមុនទៀតចាអ៊ីមុវាប្រើទាំងដាវទាំងពូថៅដើម្បីទប់ស្កាត់ការវាយប្រហាររបស់ការបានហើយថែមទាំងបង្កើតអ្វីម្យ៉ាងដែលមានលក្ខណៈស្តៀងនឹងបារីទៀតចា ចាការវាយប្រហាររបស់ការបានសាហាវណាស់ធ្វើឲ្យដើមឈើនៅក្នុងតំបន់នោះត្រូវបានកាប់ដាច់ម្ដើមហើយម្ដើមទៀតហើយធ្លាក់ចុះទៅខាង Underworld។ ចាហើយពេលរូបភាពកាត់មកម្ដងទៀតយើងឃើញថាអ៊ំការបានស្ថិតនៅក្នុងសភាពរងរបួសធ្ងន់ធ្ងរគាត់ដេកស្ដុកដឹងនៅលើដីហើយដៃឆ្វេងរបស់គាត់នឹងក៏ត្រូវបានកាត់ដាច់បាត់ទៅហើយឯលូហ្វីក៏បានងាកមកមើលការបានគេក៏បានឃើញថាការបានរងរបួសធ្ងន់លូហ្វីក៏ភ្ញាក់ផ្អើលយ៉ាងខ្លាំងចាអញ្ចឹងមានន័យថាការបានគាត់បានចាញ់ហើយប៉ុន្តែទោះជាយ៉ាងណាធ្វើឲ្យស្ដេចនៃពិភពលោកមានរបួសដល់ថ្នាក់ហ្នឹងគឺមិនធម្មតាទេហើយរឿងរ៉ាវនៅក្នុង chapter នេះក៏បានចប់ចាហើយតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះ chapter នេះ?តើ Luffy អាចងើបមកវាយអាអ៊ីមុបានវិញទៀតទេ?ហើយសាច់រឿងបន្តទៀតនឹងទៅជាយ៉ាងណាយើងមានតែរងចាំអានបន្តទៀតទាំងអស់គ្នាប៉ុន្តែសប្តាហ៍ក្រោយខាងទស្សនាវដ្តី Shonen Jump ហ្នឹងគាត់សម្រាប់ទៅ One Piece ក៏ត្រូវសម្រាប់តាមនឹងដែរចាសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេសូមអធ្យាស្រ័យបើសិនជាមានខ្វះខាតឬក៏ខុសឆ្គងត្រង់ចំណុចណាមួយសូមអ្នកទាំងអស់គ្នាអធ្យាស្រ័យផងអរគុណអ្នកទាំងអស់គ្នាដែលតែងតែចំណាយពេលវេលាចូលមកមើលជួបគ្នាវីដេអូក្រោយទៀតចាអរគុណច្រើន។